ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណសួស្ដីអស់លោកអ្នកស្ដាប់ជាទីមេត្រីក្នុងកម្មវិធីផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅព្រឹកថ្ងៃសុក្រទី2ខែកុម្ភៈឆ្នាំ2018នេះខ្ញុំជឹងពូជីននិងសហការី VOA សំឡេងសហរដ្ឋអាមេរិកសូមស្វាគមន៍អស់លោកអ្នកពីរដ្ឋធានី Washingtonតទៅនេះអ្នកស្រីស៊ូពេជ្ជនាសូមជូនដើមរឿងព័ត៌មានសំខាន់សំខាន់បុគ្គលិកការទូតសហរដ្ឋអាមេរិកដែលបម្រើការងារយូរមកហើយប្រកាសលាលែងចេញពីតំណែងក្រោមរដ្ឋបាលលោកត្រាំតុលាការកំពូលរបស់កញ្ញាបញ្ជាឲ្យរដ្ឋាភិបាលបើកស្ថានីយទូរទស្សន៍ចំនួន3ដំណើរការឡើងវិញលោកប្រធានាធិបតីដូណាល់ត្រាំជួបជាមួយគណៈកម្មការដែលទទួលបានប្រយោជន៍ពីច្បាប់កំណែទម្រង់ពន្ធដារនៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅពេលព្រឹកនេះពីរាជធានីភ្នំពេញមានសេចក្តីរាយការណ៍ពីនាយករដ្ឋមន្ត្រីហ៊ុនសែននិយាយថាកំព្រួយបារម្ភនឹងកំណើនអ្នកវិនិយោគចិននៅក្នុងប្រទេសកម្ពុជាហើយនឹងសេចក្តីរាយការណ៍ពីក្រសួងមហាផ្ទៃថាគណៈបក្សសិទ្ធិមនុស្សមិនទាន់អាចត្រូវរំលាយនៅឡើយទេហើយពីរដ្ឋធានី Washington មានសេចក្តីរាយការណ៍ពីសន្ទរកថារបស់ប្រធានាធិបតីអាមេរិក Donald Trump រងបាតកម្មខ្លាំងក្លាពីប្រជាពលរដ្ឋអាមេរិកសូមលោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍ទាំងនេះក្រោយព័ត៌មានអន្តរជាតិដែលជូនដោយអ្នកស្រីស៊ូពេជ្ជនាសូមជញ្ជិនចន្ទាបាទអរគុណលោកពូជិនលោកអ្នកនាងកំពុងស្ដាប់ការអានព័ត៌មានដោយផ្ទាល់ពីកម្មវិធីផ្សាយរបស់ VOA ពីរដ្ឋធានី Washingtonអ្នកការទូតជាន់ខ្ពស់លំដាប់ទី3នៅក្នុងរដ្ឋាភិបាលសហរដ្ឋអាមេរិកបានប្រកាសលាលែងចេញពីតំណែងកាលពីថ្ងៃព្រហស្បតិ៍បន្ទាប់ពីបម្រើការងារអស់រយៈពេល35ឆ្នាំមកហើយនេះគឺជាការប្រកាសលាលែងពីតំណែងមន្ត្រីជាន់ខ្ពស់ក្នុងក្រសួងការបរទេសសហរដ្ឋអាមេរិកនៅពេលថ្មីៗបំផុតចាប់តាំងពីលោកប្រធានាធិបតី Donald Trump ចូលកាន់តំណែងជាង1ឆ្នាំកន្លងមកនេះលោក Thomas Shannon អ្នកបានថ្លែងនៅក្នុងសេចក្តីថ្លែងការណ៍របស់លោកថាការសម្រេចចិត្តរបស់ខ្ញុំគឺជាការសម្រេចចិត្តផ្ទាល់ខ្លួននិងដើម្បីចំណាយពេលវេលាបានច្រើននៅជាមួយក្រុមគ្រួសាររបស់ខ្ញុំនិងរៀបចំផែនការថ្មីសម្រាប់ជីវិតរបស់ខ្ញុំលោករដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិក Rex Tillerson បានប្រាប់សារព័ត៌មាន AP ថាលោកបានស្នើទៅលោក Shannon កុំឲ្យលោកលាលែងចេញពីតំណែងនិងបានទទួលស្គាល់ថាការចាក់ចេញរបស់លោក Shannon គឺជាការខាតបង់មួយលោក Tillerson បានថ្លែងយ៉ាងដូចនេះថាលោក Shannon បានផ្ដល់ការប្រឹក្សាល្អល្អដល់រដ្ឋបាលជាច្រើនចំនួនខ្ញុំពិតជាមានការស្ងើចសរសើរនៅចំណេះដឹងនិងទូនាទីបំពេញការងាររបស់លោកក្នុងអំឡុងពេលអន្តរកាលដែលលោកបានធ្វើជារដ្ឋមន្ត្រីការបរទេសស្ដីទីមុននឹងខ្ញុំចូលកាន់តំណែងនិងបន្តមកបានធ្វើជាអនុរដ្ឋមន្ត្រីការបរទេសស្ដីទីរបស់ខ្ញុំនឹងការចូលរួមរបស់លោកនៅក្នុងដំណើរការយុទ្ធសាស្ត្ររបស់យើងកន្លងមកការលះបង់របស់លោក Shannon នឹងបន្តលើកទឹកចិត្តដល់សហការីនៅក្នុងក្រសួងការបរទេសជារៀងរហូតក្រៅពីពាក្យសរសើររបស់លោក Tillerson ការចាក់ចេញរបស់លោក Shannon ទំនងជានឹងបង្កឲ្យមានការរិះគន់ពីពួកអ្នករិះគន់រដ្ឋបាលលោក Trump ថាលោក Trump និងលោក Tillerson កំពុងជន់ពន្លិចមុខមាត់ក្រសួងការបរទេសដែលបានបង្កឲ្យមានបញ្ហាសិលធម៌នៅក្នុងចំណោមបុគ្គលិកជាន់ខ្ពស់នៅក្នុងក្រសួងនេះតុលាការកំពូលរបស់ប្រទេសកេនយ៉ាកាលពីថ្ងៃព្រហស្បតិ៍បានបញ្ជាឲ្យរដ្ឋាភិបាលអនុញ្ញាតឲ្យស្ថានីយទូរទស្សន៍ធំៗចំនួន3នៅក្នុងប្រទេសដំណើរការឡើងវិញបន្ទាប់ពីស្ថានីយទាំងនោះព្យាយាមផ្សាយពីរូបភាពនៃការហាត់សមពិធីឡើងកាន់តំណែងរបស់មេដឹកនាំក្រុមប្រឆាំងលោករ៉េហ្គាល់អូឌីងកាពិធីនេះមានការចូលរួមពីក្រុមអ្នកគាំទ្រលោកអូឌីងការាប់ម៉ឺននាក់នៅក្នុងរដ្ឋធានីណៃរ៉ូប៊ីដើម្បីតវ៉ាប្រឆាំងទៅនឹងជ័យជំនះរបស់លោកអ៊ូហូរូខេនយ៉ាតានៅក្នុងការបោះឆ្នោតជ្រើសរើសប្រធានាធិបតីកាលពីឆ្នាំមុនដែលត្រូវបានលោកអូឌីងការអះអាងថាមានការបន្លំនោះរដ្ឋាភិបាលបានឆ្លើយតបទៅនឹងសកម្មភាពហាត់សមកាលពីថ្ងៃអង្គារដែលបានប្រកាសថាសកម្មភាពរបស់ក្រុមប្រឆាំងគឺជាអង្គការឧក្រិដ្ឋកម្មនិងបានបញ្ជាឲ្យបិទការផ្សាយរបស់ស្ថានីយទូរទស្សន៍ទាំងនោះលោករដ្ឋមន្ត្រីក្រសួងមហាផ្ទៃ Fred Matiang-gi បានថ្លែងការពីថ្ងៃពុធថាស្ថានីយទូរទស្សន៍និងវិទ្យុទាំងនោះនឹងបន្តបិទការផ្សាយរបស់ពួកគេខណៈដែលរដ្ឋាភិបាលកំពុងស៊ើបអង្កេតពីទួលនីតិរបស់ពួកគេនៅក្នុងអ្វីដែលលោកហៅថាជាការព្យាយាមធ្វើឲ្យខូចខាតដល់រដ្ឋាភិបាលរបស់លោក Kenyatta ទោះជាយ៉ាងណាក៏ដោយចៅក្រមនៃតុលាការកំពូលលោក Chacha Mvita កាលពីថ្ងៃព្រហស្បតិ៍បានបញ្ជាឲ្យរដ្ឋាភិបាលអនុញ្ញាតឲ្យស្ថានីយទូរទស្សន៍ទាំង3នោះចាក់ផ្សាយដំណើរការឡើងវិញលោកចៅក្រមក៏បានបញ្ជាទៅរដ្ឋាភិបាលមិនត្រូវរំខានដល់ការចាក់ផ្សាយរបស់ស្ថានីយទាំងនោះរហូតដល់មានការចេញសារក្រមឲ្យបិទស្ថានីយទាំងនោះជាផ្លូវការ
ធានាធិបតីសហរដ្ឋអាមេរិកដូណាល់ត្រាំបានបើកកិច្ចប្រជុំមួយនៅសេតវិមានកាលពីថ្ងៃពុធដើម្បីបង្ហាញប្រតិកម្មខ្នាតតូចរបស់អាមេរិកថាពួកគេទទួលបានប្រយោជន៍ពីសេចក្តីព្រាងច្បាប់កំណែទម្រង់ពន្ធដារដែលត្រូវបានអនុម័តដោយសភាកាលពីឆ្នាំទៅជំនួបកាលពីថ្ងៃពុធជាការពិនិត្យមើលបន្តដល់សន្ទរកថាស្ដីពីស្ថានភាពសហព័ន្ធរបស់ប្រធានាធិបតីត្រាំកាលពីយប់ថ្ងៃអង្គារដែលនៅក្នុងនោះលោកប្រធានាធិបតីបានមានប្រសាសន៍ថាផែនការកំណែទម្រង់ពន្ធដារកាលពីឆ្នាំទៅកាត់បន្ថយអត្រាពន្ធដារប្រតិកម្មពីចំនួន 35% មកនៅ 21% លោកប្រធានាធិបតីនិយាយថាដូច្នេះក្រុមហ៊ុនអាមេរិកាំងអាចប្រកួតប្រជែងនិងឈ្នះគេនៅក្នុងពិភពលោកក្នុងចំណោមភ្ញៀវរបស់លោកកាលពីថ្ងៃពុធមានបុគ្គលិករបស់ក្រុមហ៊ុនដែលបានផ្ដល់ប្រាក់រង្វាន់ក្នុងក្តីសង្ឃឹមពីការបញ្ចុះប្រាក់ពន្ធដារនេះលោកស្រី Lindsay Walter អ្នកនាំពាក្យរងរបស់សេតវិមានបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មុនពេលជំនួបនោះថាចាប់តាំងពីសេចក្តីព្រាងច្បាប់កំណែទម្រង់ពន្ធដារបានចុះហត្ថលេខាឲ្យក្លាយទៅជាច្បាប់កាលពីខែធ្នូមកក្រុមហ៊ុនជាង275នៅទូទាំងប្រទេសបានប្រកាសពីការផ្ដល់ប្រាក់រង្វាន់ដំឡើងប្រាក់ឈ្នួលពង្រីកអត្ថប្រយោជន៍ឬបង្កើតការងារថ្មីដោយសារសេចក្តីព្រាងច្បាប់នេះរដ្ឋាភិបាលបានទម្លាក់ចោលរឿងក្តីចោទប្រកាន់ពីបទអំពើពុករលួយប្រឆាំងលោក Bob Menendez សមាជិកព្រឹទ្ធសភាខាងគណៈបកប្រជាធិបតេយ្យប្រចាំរដ្ឋ New Jersey រដ្ឋអាជ្ញាសម្រេចបានកាត់ក្តីលើរូបលោកបន្ទាប់ពីបានបញ្ចប់ការកាត់ក្តីលើកទី1កាលពីប្រមាណខែកន្លងទៅបន្ទាប់ពីមានការខ្វែងគំនិតគ្នារវាងក្រុមគណៈវិនិច្ឆ័យកាលពីសប្តាហ៍មុនចៅក្រមបានលុបចោលការចោទប្រកាន់ពីបទសូកប៉ាន់ប្រឆាំងលោក Menendez ដែលបាននិយាយថារដ្ឋអាជ្ញាបរាជ័យមិនបានបង្ហាញពីភស្តុតាងរបស់ពួកគេនៅមិនមានការបញ្ជាក់ឲ្យច្បាស់លាស់ពីមូលហេតុដែលក្រុមមេធាវីសហរដ្ឋអាមេរិកសម្រេចចិត្តបោះបង់ចោលរឿងក្តីនេះទេប៉ុន្តែការសម្រេចចិត្តរបស់ពួកគេគឺដើម្បីយកចិត្តប្រសិទ្ធិតែប៉ុណ្ណោះលោក Menendez បាននិយាយកាលពីថ្ងៃពុធថាខ្ញុំបានបង្ហាញពីភាពស្អាតស្អំរបស់ខ្ញុំតាំងពីដើមមកហើយខ្ញុំមានជំនឿថាយុត្តិធម៌ពិតជាមានខ្ញុំសូមថ្លែងអំណរគុណដល់ក្រសួងយុត្តិធម៌ដែលបានប្រឹងប្រែងដំណើរការរឿងក្តីរបស់ខ្ញុំនិងបានផ្តល់ការសម្រេចចិត្តដ៏សមរម្យសម្រាប់រូបខ្ញុំរដ្ឋបាលរបស់លោកប្រធានាធិបតីត្រាំបានពន្យល់ពេលច្បាប់អនុញ្ញាតឲ្យជនជាតិសេរីជាង 7,000 នាក់អាចរស់នៅបន្តក្នុងសហរដ្ឋអាមេរិកឬហៅកាត់ថាច្បាប់ TPS ច្បាប់ TPS នេះអនុញ្ញាតឲ្យជនអន្តរប្រវេសន៍និងជនភៀសខ្លួនដែលស្វែងរកការជ្រកកោនដោយសវត្ថិភាពអាចរស់នៅក្នុងសហរដ្ឋអាមេរិកបានប្រសិនបើពួកគេមិនអាចត្រឡប់ទៅប្រទេសពួកគេវិញបានដោយសារសង្គ្រាមរដ្ឋមន្ត្រីក្រសួងសន្តិសុខមាតុភូមិលោកស្រី Christian Nielsen បានថ្លែងកាលពីថ្ងៃពុធថាវាបង្ហាញយ៉ាងច្បាស់ថាស្ថានភាពក្នុងប្រទេសសេរីមិនអាចឲ្យពួកគេត្រឡប់ទៅវិញបានទេដោយសារតែចំនួនប្រដាប់អាវុធនៅក្នុងប្រទេសរបស់ពួកគេសង្គ្រាមស៊ីវិលអំពើភេរវកម្មនិងអក្រិតកម្មនានាប្រឆាំងនឹងមនុស្សជាតិដូចជាការវាយប្រហារដោយអ៊ីស្ម៉ានពុលបានធ្វើឲ្យរដ្ឋបាលអតីតប្រធានាធិបតីអូបាម៉ាបង្កើតច្បាប់ TPS នេះឡើងក្នុងឆ្នាំ2012ដើម្បីការពារជនជាតិសេរីដែលភៀសខ្លួនចូលក្នុងសហរដ្ឋអាមេរិកតាមច្បាប់ TPS នេះត្រូវបានធ្វើការត្រួតពិនិត្យឡើងវិញរៀងរាល់18ខែម្ដងហើយតែងតែពន្យាពេលឲ្យពលរដ្ឋសេរីទាំងនោះអាចរស់នៅបន្តក្នុងសហរដ្ឋអាមេរិកជនជាតិសេរីណាដែលរស់នៅក្នុងសហរដ្ឋអាមេរិកចាប់តាំងពីថ្ងៃទី1ខែសីហាឆ្នាំ2016គឺដល់ចុងបញ្ចប់នៃការត្រួតពិនិត្យចុងក្រោយលើច្បាប់ TPS ក្នុងរយៈពេល18ខែអាចមានសិទ្ធិរស់នៅបន្តក្នុងសហរដ្ឋអាមេរិកបានអញ្ញភឿទេសចរចិនដ៏ច្រើនមកខេត្តព្រះសីហនុកំពុងធ្វើឲ្យមានការព្រួយបារម្ភអំពីការប្រកបចំនួនរបស់ប្រជាពលរដ្ឋខ្មែរនៅទីនោះអភិបាលខេត្តព្រះសីហនុក៏បានលើកឡើងដែរថាកំណើនទេសចរចិនបានធ្វើឲ្យមានកំណើនបាត់ល្មើសនៅក្នុងខេត្តមួយនេះទោះជាយ៉ាងនោះក៏ដោយកាលពីថ្ងៃពុធលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានថ្លែងថាកំណើននេះមិនមែនជាការព្រួយបារម្ភទេដោយសារកម្ពុជានៅខ្វះធនធានមនុស្សនោះលោកសុននរិននៃ VOA រាយការណ៍ពីរាជធានីភ្នំពេញដូចតទៅលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅថ្ងៃប្រហ័សនេះបានថ្លែងកំឲ្យមានការព្រួយបារម្ភអំពីកំណើនអ្នកវិនិយោគចិននៅប្រទេសកម្ពុជាខណៈមានការព្រួយបារម្ភអំពីកំណើនយ៉ាងសន្ធឹកសន្ធាប់នៃអ្នកទេសចរនិងអ្នករកស៊ីចិននៅក្នុងខេត្តព្រះសីហនុក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតនៅវិទ្យាស្ថានបច្ចេកវិទ្យាកម្ពុជាលោកហ៊ុនសែនបានថ្លែងថាកម្ពុជានៅខ្វះធនធានមនុស្សដូច្នេះហើយត្រូវការអ្នកវិនិយោគពីក្រៅប្រទេសលោកបានអំពាវនាវកុំឲ្យមានការព្រួយបារម្ភអំពីកំណើនអ្នកវិនិយោគចិន
ទាំងអស់គ្នាបានដឹងហើយបានឃើញហើយក្នុងរយៈចុងក្រោយនេះបែរជានាំគ្នាភ័យព្រួយថាវត្តមាននៃអ្នកវិនិយោគិនជប៉ុនធ្វើឲ្យមានកង្វល់ប៉ុន្តែខ្ញុំចង់សួរថានៅក្នុងពេលដែលមានការវិនិយោគដ៏សន្ធឹកសន្ធាប់យ៉ាងដូចនេះធនធានមនុស្សរបស់យើងគ្រប់គ្រាន់ដើម្បីដោះស្រាយឲ្យគេហើយឬនៅដោយសារដោះស្រាយមិនគ្រប់នឹងហើយបានត្រូវមានវត្តមានរបស់គេចូលមកលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងទៀតថាកម្ពុជាត្រូវការធ្វើផ្លូវស្ពាននិងអាគារដូច្នេះកម្ពុជាត្រូវការពង្រឹងធនធានមនុស្សដើម្បីបំពេញតាមតម្រូវការកាលពីសប្តាហ៍មុនអភិបាលខេត្តព្រះសីហនុលោកយុនមីនបានរាយការណ៍ទៅរដ្ឋមន្ត្រីក្រសួងមហាផ្ទៃថាកំណើនជនបរទេសក្នុងខេត្តបានជំរុញការអភិវឌ្ឍសេដ្ឋកិច្ចក៏ដូចជាការកើនឡើងនៅវិស័យសំណង់និងអចលនទ្រព្យមានតម្លៃខ្ពស់សម្បូរសណ្ឋាគារកាស៊ីណូនិងភោជនីយដ្ឋានសម្រាប់ទទួលភ្ញៀវនិងប្រាក់ចំណូលពន្ធកើនឡើងជាដើមប៉ុន្តែលោកថាកំណើនជនបរទេសក្នុងខេត្តនេះបាននឹងកំពុងធ្វើឲ្យមានផលប៉ះពាល់ជាច្រើនដូចជាបង្កឱកាសដល់ជនជាតិចិនជាពួកម៉ាហ្វៀមួយចំនួនបន្លំខ្លួនចូលមកប្រព្រឹត្តបទល្មើសបង្កអសន្តិសុខនិងចាប់ជំរិតអ្នកវិនិយោគលោកអភិបាលខេត្តបន្តថាអ្នកខ្លះទៀតបានជួលផ្ដាច់សណ្ឋាគារនិងផ្ទះសំណាក់មួយចំនួនធំដែលធ្វើឲ្យការផ្ដល់សេវាដល់ភ្ញៀវទេសចរជាតិនិងអន្តរជាតិមានការខ្វះខាតនៅពេលបន្ទានលោកយុនមីនអភិបាលខេត្តព្រះសីហនុបានថ្លែងប្រាប់ VOA ថារដ្ឋាភិបាលស្វាគមន៍អ្នកវិនិយោគទាំងអស់និងភ្ញៀវបរទេសដោយមិនប្រកាន់ភ្ញៀវមកពីប្រទេសណានោះទេលោកបន្តថាអាជ្ញាធរនិងព្យាយាមរក្សាសន្តិសុខឲ្យបានល្អសម្រាប់ភ្ញៀវទេសចរទាំងអស់យើងខ្ញុំខិតខំថែរក្សាការពារសុខភាពសុខភាពហើយចំណុចជំរុញឲ្យគាត់ពួកគាត់ទៅមកគឺគោរពប្រាប់ជាខ្ញុំខិតខំគឺនេះគឺជាការតបតាមរបស់ពួកខ្ញុំថាយើងស្វែងរីករាយណាស់នៅបានជាពីមួយក្រានអភិវឌ្ឍខិតខំពីយើងលើខិតខំមកជាខិតខំខ្ញុំរីករាយជាគ្រប់លោកអភិបាលខេត្តក៏មានក្តីបារម្ភអំពីការដែលជនជាតិចិនមករកស៊ីក្នុងខេត្តមួយនេះហើយប៉ះពាល់ដល់ការរកស៊ីរបស់ប្រជាពលរដ្ឋខ្មែរទីមួយយើងគិតពីរឿងច្បាប់បរទេសយើងទីពីរយើងគិតនឹងរកវិធីមិនអត់មានថាថាអត់មានការច្បាប់ធរខ្លះចឹងណាលោកតាំងសុចិត្តក្រឹស្នាប្រធានមន្ទីរទេសចរខេត្តព្រះសីហនុមានប្រសាសន៍ថាចំនួនភ្ញៀវចិនមាននៅចន្លោះពី12ទៅ13ម៉ឺននាក់ក្នុងឆ្នាំ2017ដែលមានកំណើនប្រមាណ 130% បើប្រៀបធៀបនឹងឆ្នាំមុនលោកបញ្ជាក់ថាអាជ្ញាធរពាក់ព័ន្ធកំពុងធ្វើយ៉ាងណាឲ្យប្រជាពលរដ្ឋទទួលបានផលពីភ្ញៀវចិនតាមរយៈការសម្របសម្រួលទៅតាមកំណើនភ្ញៀវចិននិងដឹងពីតម្រូវការរបស់ភ្ញៀវចិនលោកបញ្ជាក់ថាភ្ញៀវចិនមានសក្តានុពលនិងមានប្រាក់ចំណូលច្រើនចឹងតែដឹងថាតម្រូវការផងភ្ញៀវទេចតចិនគឺប្រព័ន្ធស្នាក់នៅគឺអត់ស្នាក់នៅក្រុមកាយ3ទេមានតែកាយ4កាយ5គាត់ត្រូវការស្តង់ដារ restaurant ចិនផងគាត់ហើយសួរថានៅកំពង់សោមមាន restaurant ចិនប្រមាណដែលស្តង់ដារប្រៀបធៀបនឹងសៀមរាបពេញកម្ពុជារំពឹងថានឹងទទួលអ្នកទេសចរចិនប្រមាណ2លាននាក់នៅឆ្នាំ2020លោកង៉ែតជូទីប្រឹក្សាជាន់ខ្ពស់ផ្នែកសេដ្ឋកិច្ចនិងការអភិវឌ្ឍរបស់ក្រុមហ៊ុន Emerging Markets Consulting មានប្រសាសន៍ប្រាប់ BOA ថាកំណើនទេសចរនិងអ្នករកស៊ីចិននៅក្នុងខេត្តព្រះសីហនុយ៉ាងគំហុកបែបនេះនាំឲ្យអាជ្ញាធរពិបាកក្នុងការដោះស្រាយបញ្ហាលោកបន្តថាត្រូវមានការរឹតបន្តឹងច្បាប់និងធ្វើយ៉ាងម៉េចឲ្យរដ្ឋាភិបាលទទួលបានចំណូលពីការវិនិយោគរបស់ចិនក៏ថាបើគួរតែយកចិត្តទុកដាក់អនុវត្តច្បាប់ប្រព័ន្ធតាមរឿងបច្ចេកទេសបញ្ហាហ្នឹងណាបញ្ហាច្បាប់ទៅលោកទៅតទៅជាមួយនឹងទេពទីគាគ្រប់គ្រងផ្នែកខាងការធ្វើអាជីវកម្មឯកភាពរបស់នាយកថាហ្នឹងណាដើម្បីធានាថាយើងបានចំណូលថាការជាពីការវិនិយោគហ្នឹងទំនាក់ទំនងកម្ពុជាចិនមានភាពស្អិតល្មួតតាមរយៈទំនាក់ទំនងរវាងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងមេដឹកនាំចិនចិនបានផ្ដល់ជំនួយឥតសំណងនិងកម្ចីមកកម្ពុជាជាបន្តបន្ទាប់ខណៈទំនាក់ទំនងរវាងកម្ពុជានិងអាមេរិកមានភាពមិនល្អរហូតមកដល់ពេលនេះចិនជាប្រទេសដែលមានទំហំវិនិយោគផ្ទាល់ពីបរទេសធំជាងគេនៅកម្ពុជាទំហំពាណិជ្ជកម្មរវាងកម្ពុជានិងចិនបានកើនឡើងទៅដល់ 4,800 លានដុល្លារអាមេរិកកាលពីឆ្នាំ2016ដែលមានកំណើនកើនឡើងប្រមាណ200លានដុល្លារបើប្រៀបធៀបនឹងឆ្នាំ2015រដ្ឋាភិបាលទីក្រុងប៉េកាំងរហូតមកដល់ពេលនេះក៏បានផ្ដល់នូវជំនួយឥតសំណង
និងកម្ចីដល់កម្ពុជាប្រមាណ4200លានដុល្លារអាមេរិកនេះបើតាមការថ្លែងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីខែមេសាឆ្នាំ2017រាយការណ៍ពីរាជធានីភ្នំពេញខ្ញុំសុននរិន VOA មហាផ្ទៃកាលពីថ្ងៃពុធបានចេញសេចក្តីជូនដំណឹងមួយទៅប្រធានគណៈបក្សសិទ្ធិមនុស្សអំពីការរំលាយគណៈបក្សសិទ្ធិមនុស្សដោយខ្លួនឯងក្នុងនោះក្រសួងមហាផ្ទៃបានប្រកាសថាគណៈបក្សនេះអនុវត្តនីតិវិធីនៃការរំលាយគណៈបក្សមិនទាន់បានត្រឹមត្រូវនៅឡើយទោះជាយ៉ាងណាប្រធានគណៈបក្សសិទ្ធិមនុស្សលោកស៊ើនស៊ូបៀលើកឡើងថាលោកបានធ្វើសមាជសម្រេចការពី5ឆ្នាំកន្លងទៅរួចហើយកញ្ញាកាន់វិជការធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញដូចតទៅក្រសួងមហាផ្ទៃបានជូនដំណឹងទៅប្រធានគណៈបក្សសិទ្ធិមនុស្សថាគណៈបក្សនេះអាចរំលាយដោយខ្លួនឯងបានដោយត្រឹមត្រូវលុះត្រាតែអនុវត្តតាមការរំលាយគណៈបក្សដោយសមាជដែលមានសមាជិក2/3នៃគណៈបក្សទាំងមូលសេចក្តីជូនដំណឹងមួយច្បាប់ចេញនៅថ្ងៃទី1ខែកុម្ភៈឆ្នាំ2018ដោយលោកសខេងរដ្ឋមន្ត្រីក្រសួងមហាផ្ទៃផ្ញើជូនប្រធានគណៈបក្សសិទ្ធិមនុស្សបញ្ជាក់ថាក្រោយពីបានទទួលលិខិតរបស់លោកស៊ិនស៊ូបៀប្រធានគណៈបក្សសិទ្ធិមនុស្សស្ដីពីការរំលាយគណៈបក្សសិទ្ធិមនុស្សដោយខ្លួនឯងក្រសួងមហាផ្ទៃពិនិត្យឃើញថាគណៈបក្សនេះបានប្រើនីតិវិធីមិនត្រឹមត្រូវក្នុងការរំលាយក្រសួងបានស្នើឲ្យប្រធានគណៈបក្សសិទ្ធិមនុស្សអនុវត្តនីតិវិធីពាក់ព័ន្ធនឹងការរំលាយគណៈបក្សឲ្យបានត្រឹមត្រូវសេចក្តីជូនដំណឹងដដែលបញ្ជាក់ក្នុងសំរងនៃដើមថាផ្អែកតាមបទបញ្ញត្តិមាត្រា33នៃច្បាប់ស្តីពីគណៈបកនយោបាយនិងលក្ខន្តិកៈរបស់គណៈបកសិទ្ធិមនុស្សដែលបានតម្កល់ទុកនៅក្រសួងមហាផ្ទៃសូមស្នើឲ្យគណៈបកសិទ្ធិមនុស្សអនុវត្តនីតិវិធីពាក់ព័ន្ធនឹងការរំលាយគណៈបកសិទ្ធិមនុស្សឲ្យបានត្រឹមត្រូវតាមប្រការ50ថ្មីកថាខណ្ឌទី2នៃលក្ខន្តិកៈគណៈបកសិទ្ធិមនុស្សដែលបានចែងថារួចដាក់ជូនសមាជដើម្បីសុំការអនុម័តតាមសម្លេងគាំទ្រភាគច្រើន2/3នៃសមាជិកដែលមានសិទ្ធិសម្រេចរបស់អង្គសមាជទាំងមូលសេចក្តីជូនដំណឹងរបស់ក្រសួងមហាផ្ទៃធ្វើឡើងបន្ទាប់ពីលោកស៊ិនស៊ូបៀប្រធានគណៈបក្សសិទ្ធិមនុស្សកាលពីថ្ងៃអាទិត្យបានផ្ញើលិខិតមួយច្បាប់ទៅរដ្ឋមន្ត្រីក្រសួងមហាផ្ទៃអំពីការរំលាយចោលគណៈបក្សសិទ្ធិមនុស្សដោយបញ្ជាក់ថាគណៈបក្សសិទ្ធិមនុស្សបានសម្រេចជាឯកច្ឆន្ទរំលាយខ្លួនឯងចាប់ពីថ្ងៃចេញលិខិតនេះតទៅទៅតាមសម័យប្រជុំនៃគណៈកម្មាធិការអចិន្ត្រៃយ៍ញាវដំស្នេយ៍ខៀវសុភ័ក្រអ្នកនាំពាក្យក្រសួងមហាផ្ទៃប្រាប់ VOA ថាក្រសួងមហាផ្ទៃរកឃើញថាការប្រកាសរំលាយគណៈបក្សសិទ្ធិមនុស្សដោយខ្លួនឯងធ្វើឡើងដោយមិនត្រឹមត្រូវតាមលក្ខន្តិកៈរបស់ខ្លួនលោកបន្ថែមថាគណៈបក្សសិទ្ធិមនុស្សអាចត្រូវបានរំលាយចោលលុះត្រាតែពួកគេរំលាយដោយសមាជដែលមានចែងក្នុងលក្ខន្តិកៈគណៈបក្សរបស់ពួកគេពីមើលទៅវាមិនទាន់ឃើញមានថាបានដាក់ឆ្លងសមាជិកអីទាំងអស់អត់ទាន់មានផងមានតែប្រជុំគណៈនយោបាយទេគណៈនយោបាយមិនធំជាសមាជិកតែឆ្លងកាត់សមាជិកវា2/3សមាជិកសមាជិកវាទូទាំងប្រទេសគណៈនយោបាយបានយើងបិទមើលគណៈនយោបាយប្រហែល100នាក់ណាឧទាហរណ៍អញ្ចឹងអញ្ចឹងមែនតើទៅលោកពូបើសិនជាពួកគាត់អត់អាចធ្វើតាមបានតែអាចនឹងប្រឈមនៅបញ្ហាអីខ្លះទេសម្រាប់គណៈយើងមកអីប៉ាំងនៅថារស់រៀនមានជីវិតតដែលមិនទាន់ត្រូវបានលាយជាផ្លូវការនៅឡើយបាទគណៈបក្សសិទ្ធិមនុស្សជាគណៈបក្សដែលបង្កើតឡើងដោយលោកកឹមសុខាអតីតប្រធានគណៈបក្សសង្គ្រោះជាតិដែលកំពុងជាប់ឃុំក្នុងពន្ធនាគារដោយរងការចោទថាលោកបានប្រព្រឹត្តអំពើក្បត់ជាតិគណៈបក្សសិទ្ធិមនុស្សត្រូវបានគេដឹងថាអាចជាគណៈបក្សមួយដែលនឹងចូលរួមការបោះឆ្នោតនៅខែកក្កដាខាងមុខប្រសិនបើគណៈបក្សសង្គ្រោះជាតិដែលទើបត្រូវបានតុលាការកំពូលរំលាយកាលពីពាក់កណ្ដាលខែវិច្ឆិកាកន្លងទៅមិនអាចមានលទ្ធភាពត្រឡប់មកចូលរួមការបោះឆ្នោតវិញបានលោកស៊ិនស៊ូបៀប្រធានគណៈបក្សសិទ្ធិមនុស្សមានប្រសាសន៍ថាគណៈបក្សសិទ្ធិមនុស្សបានធ្វើសមាជកាលពី5ឆ្នាំមុនដោយកំណត់ថាគណៈបក្សសិទ្ធិមនុស្សនឹងត្រូវរំលាយនៅពេលដែលសមាជិកគណៈបក្សសិទ្ធិមនុស្សទាំងអស់ត្រូវបានបញ្ចូលជាសមាជិកគណៈបក្សសង្គ្រោះជាតិក្រោយការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ក្នុងឆ្នាំ2017អង្គការនឹងប្រជុំធំមែនតើណាកាលហ្នឹងផ្ទេរវិយឲ្យដំកម្មសុខាមកខ្ញុំហើយកំណត់ជួរនីតិទៅទាំងអស់ហ្នឹងថាលើកកណាដែលយើងមិនទាន់បានបញ្ចូលសកម្មជនជាពិសេសឃុំសង្កាត់ហ្នឹងទៅសង្គ្រោះជាតិយើងនៅពួកហ្នឹងនៅជួរសិទ្ធិមនុស្សនៅឡើយហើយយើងត្រូវបញ្ចូលទៅសង្គ្រោះជាតិដល់ពេលយើងបញ្ចូលហើយយើងអស់ទួលនីតិលោកស៊ិនស៊ូបៀបន្ថែមថាលោកនឹងមិនធ្វើសមាជណាមួយតាមការស្នើរបស់ក្រសួងមហាផ្ទៃនោះទេគឺចង់ថាឲ្យយើងធ្វើសមាជមួយទៀតមានតែបង្កើតគណៈបក្សសង្គ្រោះជាតិឡើងវិញឲ្យយើងស្រង់សមាជិកគណៈបក្សសិទ្ធិមនុស្សមកធ្វើសមាជសិនយ៉ាងម៉េចក៏ដោយបើទៅទុកក្រសួងមហាផ្ទៃនៅចង់ទុកតទៅទៀតវាយើងពួកយើងខ្ញុំក៏អត់ធ្វើសកម្មភាពអីដែរព្រោះចង់រក្សាទុកក៏បានតែយើងអត់មានតួនាទីអីទៀតហើយ
ការសម្រេចរំលាយគណៈបក្សសិទ្ធិមនុស្សនេះធ្វើឡើងបន្ទាប់ពីលោកសំរងស៊ីអតីតប្រធានគណៈបក្សសង្គ្រោះជាតិមួយរូបដែលកំពុងរទេះខ្លួនឯបរទេសប្រកាសបង្កើតចលនាសង្គ្រោះជាតិជាផ្លូវការនឹងស្របពេលដែលលោកកឹមសុខាអតីតប្រធានគណៈបក្សសង្គ្រោះជាតិមួយរូបទៀតកំពុងជាប់ឃុំក្នុងពន្ធនាគារដោយរងការចោទប្រកាន់ថាបានខុបខិតជាមួយបរទេសដើម្បីផ្ដល់រំលំរដ្ឋាភិបាលរបស់លោកហ៊ុនសែនក្នុងពិធីប្រកាសដំណើរការចលនាសង្គ្រោះជាតិជាផ្លូវការពីទីក្រុងឡុងបិចសហរដ្ឋអាមេរិកអតីតប្រធានគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីថ្លែងថាលោកបង្កើតចលនានយោបាយថ្មីមួយនេះគឺដើម្បីទាមទារឲ្យគណៈបក្សសង្គ្រោះជាតិរស់ឡើងវិញដើម្បីចូលរួមការបោះឆ្នោតនៅថ្ងៃទី29ខែកក្កដានិងទាមទារឲ្យមានការដោះលែងលោកកឹមសុខាបតាមន្ត្រីនិងអតីតមន្ត្រីគណៈបក្សសង្គ្រោះជាតិដែលមកពីគណៈបក្សសិទ្ធិមនុស្សមួយចំនួនលើកឡើងថាគណៈកម្មាធិការអចិន្ត្រៃយ៍នៃគណៈបក្សសិទ្ធិមនុស្សបានសម្រេចរំលាយគណៈបក្សនេះដើម្បីបញ្ជាក់ពីជំហរនៃការរួបរួមក្រុមស្លាកគណៈបក្សសង្គ្រោះជាតិតែមួយមិនមានការបែកបាក់របស់អ្នកប្រជាធិបតេយ្យនិងគោរពឆន្ទៈរបស់ប្រជាពលរដ្ឋនិងម្ចាស់ឆ្នោតជាង3លាននាក់ដែលនៅជាមួយគណៈបក្សសង្គ្រោះជាតិគណៈបក្សសិទ្ធិមនុស្សត្រូវបានបង្កើតឡើងដោយលោកកឹមសុខាកាលពីឆ្នាំ2007កាលពីឆ្នាំ2012លោកសំរងស៊ីអតីតប្រធានគណៈបក្សសំរងស៊ីដែលពេលនេះប្តូរឈ្មោះមកជាគណៈបក្សភ្លើងទៀននិងលោកកឹមសុខាអតីតប្រធានគណៈបក្សសិទ្ធិមនុស្សសម្រាប់ចាប់ដៃគ្នាបង្កើតបានជាគណៈបក្សសង្គ្រោះជាតិដើម្បីអាចប្រកួតប្រជែងជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលបានកាន់អំណាចជាង30ឆ្នាំរាជការពីរាជធានីភ្នំពេញនាងខ្ញុំកាន់វិជ្ជការ VOA ប្រជាពលរដ្ឋអាមេរិកកំពុងមានបាតុកម្មទៅនឹងការថ្លែងសន្ទរកថារបស់លោកប្រធានាធិបតីដូណាល់ត្រាំទៅកាន់សភាអំពីស្ថានភាពសហព័ន្ធដែលចង់មានន័យថាស្ថានភាពរបស់សហរដ្ឋអាមេរិកសន្ទរកថានេះគឺជារបាយការណ៍ប្រចាំឆ្នាំដែលប្រធានាធិបតីអាមេរិកថ្លែងទៅកាន់កិច្ចប្រជុំរួមគ្នានៃសភាទាំងពីរថ្នាក់លោកម៉ៃអូស៊ីលីវ៉ាន់នៃ VOA រាយការណ៍ថាបន្ទាប់ពីបានកាន់តំណែងជាប្រធានាធិបតីបានមួយឆ្នាំមកលោកត្រាំបានរងប្រតិកម្មខ្លាំងក្លានៅក្នុងការថ្លែងសន្ទរកថារបស់លោកទៅកាន់សភាការពីយប់ថ្ងៃអង្គារដែលចំណុចនេះឆ្លុះបញ្ចាំងឲ្យឃើញពីការបែកបាក់គ្នានៅក្នុងសហរដ្ឋអាមេរិកលោកភីសុភាដាប្រែសម្រួលសេចក្តីរាយការណ៍នេះជូនដូចតទៅអ្នកគាំទ្រគណៈបក្សសាធារណរដ្ឋវ័យក្មេងមើលការថ្លែងរបស់លោកត្រាំនៅ Chicago លោកត្រាំនិយាយអ្វីដែលខ្ញុំចង់ឮពីលោកលោកដឹកនាំបានត្រឹមត្រូវលោកកែតម្រង់គោលនយោបាយខ្វះចន្លោះរបស់ប្រទេសនៅអង្គការសម្ព័ន្ធអ្នកបោះឆ្នោតស្ត្រីនៅ Los Angeles អ្នកបោះឆ្នោតម្នាក់ថាលោក Trump មិនលើកឡើងពីបញ្ហាសំខាន់សំខាន់នោះទេយើងមិនឮលោក Trump និយាយពីបរិស្ថានទេយើងឮលោកនិយាយតែពីសង្គ្រាមនិងអ្វីៗដែលពាក់ព័ន្ធនឹងសង្គ្រាមតែប៉ុណ្ណោះអ្នកស្រីថាលោក Trump ក៏មិននិយាយពីសិទ្ធិរបស់ស្ត្រីដែរអ្នកបោះឆ្នោតឲ្យគណៈបក្សសាធារណរដ្ឋម្នាក់ទៀតនៅ Chicago ថាលោក Trump ថ្លែងពីគំនិតបង្រួបបង្រួមចំណុចមួយដែលលោក Trump ថ្លែងគឺការរីកចម្រើនសេដ្ឋកិច្ចហើយចំណុចមួយទៀតគឺការដោះស្រាយជាមួយក្រុមអូក្រិតជនប៉ុន្តែអ្នកនៅ New York ម្នាក់អន់ចិត្តនៅពេលលោក Trump ភ្ជាប់អូក្រិតកម្មហិង្សាជាមួយនឹងជនអន្តោប្រវេសន៍ហិង្សាគំនិតលោក Trump បែបនេះគឺប្រៀបដូចអ្នកដែលចូលមកក្នុងប្រទេសអាមេរិកនេះគឺជាការគំរាមកំហែងហើយអ្នកដែលរស់នៅក្នុងប្រទេសនេះទាំងអស់គឺជាជនដែលរងចាំតែរងគ្រោះដូចនេះដែរពលរដ្ឋអាមេរិកទាំងម្នាក់ប្រឆាំងនឹងគម្រោងលោក Trump ចំពោះបញ្ហាអន្តោប្រវេសន៍គម្រោងរបស់លោក Trump នេះប្រឆាំងនឹងអ្វីដែលខ្ញុំជឿអំពីសហរដ្ឋអាមេរិកអ្នកបោះឆ្នោតម្នាក់ទៀតនៅ Los Angeles បារម្ភខ្លាចលោក Trump បញ្ជូនសារខុសយើងមិនខ្វល់ពីបរទេសនោះទេគឺខ្វល់តែពីសហរដ្ឋអាមេរិកតែប៉ុណ្ណោះពលរដ្ឋម្នាក់ទៀតនៅរដ្ឋ Alabama ថាការថ្លែងរបស់លោក Trump ពោពេញដោយការតាំងចិត្តខ្ញុំគិតថាអ្នកដែលឆ្ងល់អំពីការតាំងចិត្តរបស់សហរដ្ឋអាមេរិកគួរតែគិតឡើងវិញបញ្ហានេះត្រូវបានធានាផ្ដល់ការទុកចិត្តឡើងវិញខ្ញុំគិតថាការបង្រួបបង្រួមនេះគឺសម្រាប់អ្នកដែលចង់បង្រួបបង្រួមតែប៉ុណ្ណោះឬក៏អាចនិយាយបានថាសម្រាប់ពលរដ្ឋអាមេរិកកាំងដតៃទៀតវាគឺជាការបែកបាក់ពីរដ្ឋធានី Washington ខ្ញុំភីសុភាដា VOA នៅក្នុងការផ្សាយរបស់ VOA សំឡេងសហរដ្ឋអាមេរិកនៅរាត្រីនេះសូមអស់លោកអ្នករងចាំស្ដាប់សេចក្តីរាយការណ៍របស់នាយកព័ត៌មាន VOA ពីប្រទេសកម្ពុជាតំបន់អាស៊ីនិងពីជុំវិញពិភពលោកប
តទៅនេះអ្នកស្រីស៊ូពេជ្រចិន្តាសូមជូនព័ត៌មានពិភពលោកសង្ខេបសូមអញ្ជើញចិន្តាបាទអរគុណលោកពូជីនខណៈដែលប្រទេសទូគីនៅបន្តប្រើប្រាស់កម្លាំងទាហាននិងបន្តយុទ្ធនាការវាយប្រហារតាមអាកាសនៅក្នុងទីក្រុងអាហ្វ្រិនដែលទីក្រុងនេះកំពុងស្ថិតក្រោមការគ្រប់គ្រងរបស់ពួកខឺតក្នុងប្រទេសសេរីក្រុមជនជាតិភាគតិចនានានៅក្នុងតំបន់នេះមានការភ័យខ្លាចថាចំនួននេះអាចធ្វើឲ្យពួកគេខ្លាយជាគោលដៅរបស់ក្រុមសកម្មប្រយុទ្ធដែលកំពុងបន្តយុទ្ធនាការរបស់ពួកគេនៅក្នុងតំបន់នោះលោកសេកអារីរ៉េសូលសមាជិកក្រុមប្រឹក្សាកណ្ដាលសម្រាប់ជនដំបូយ៉ាស៊ីឌីនៅក្នុងប្រទេសអាល្លឺម៉ង់បានប្រាប់ VOA ថាយើងបារម្ភថាមានកត្តានានាដែលនាំឲ្យមានការសម្លាប់រង្គាលនៅក្នុងតំបន់សិនជាអាចបង្កឲ្យមានការសម្លាប់រង្គាលដូចគ្នានេះនៅក្នុងទីក្រុងអាល់ហ្វ្រិនកាលពីឆ្នាំ2014ក្រុមភេរវកម្មរ៉ោដអ៊ីស្លាមបានប្រព្រឹត្តអំពើប្រល័យពូជសាសន៍ប្រឆាំងនឹងជនដំបូយ៉ាស៊ីឌីនៅក្នុងតំបន់សិនជានៃប្រទេសអ៊ីរ៉ាក់បរិសុទ្ធត្រីនិងកុមាររាប់ម៉ឺននាក់បានភៀសខ្លួនទៅភ្នំស៊ីនជាជាទីកន្លែងដែលក្រុមភេរវកម្មរ៉ោដអ៊ីស្លាមបានឡាមព័ទ្ធនិងសម្លាប់ពួកគេអស់រាប់រយនាក់ការប្រយុទ្ធដែលនៅបន្តកើតឡើងក្នុងទីក្រុងអាហ្វ្រិនបានបង្កជាក្តីបារម្ភថាជនជាតិភាគតិចកាន់សាសនាផ្សេងៗនៅខ្លាចជាគោលដៅរបស់ក្រុមជ្រុលនិយមម្ដងទៀតអ្នកកាសែតពីររូបរបស់សារព័ត៌មាន Reuters ដែលត្រូវបានចាប់ខ្លួនពីបទរំលោភច្បាប់សម្ងាត់របស់ប្រទេសមីយ៉ាន់ម៉ាត្រូវបានតុលាការបដិសេធលើប្រធានាឲ្យនៅក្រៅឃុំកាលពីថ្ងៃប្រហោះម្សិលមិញប្រធានសារព័ត៌មាន Reuters លោក Stephen Adler បានចេញសេចក្តីថ្លែងការណ៍សម្ដែងការខកចិត្តជុំវិញការចាប់ខ្លួនបុគ្គលិកទាំងពីរនាក់នេះអ្នកនាំពាក្យរបស់លោក Antonio Guterres អគ្គលេខាធិការអង្គការសហប្រជាជាតិបានថ្លែងពីបរិយាញូវយ៉កថាលោកកំពុងតាមដានពីការវិវត្តរឿងក្តីនេះយ៉ាងដិតដល់ទីភ្នាក់ងារការពារបរិស្ថានហៅកាត់ថា EPA កំពុងស្នើដំកល់ទុកច្បាប់ទឹកស្អាតនៅក្រោមរដ្ឋបាលលោកអូបាម៉ារយៈពេល2ឆ្នាំបន្តទៀតដើម្បីផ្តល់ពេលគ្រប់គ្រាន់ដល់រដ្ឋបាលលោកត្រាំក្នុងការបង្កើតច្បាប់ថ្មីដើម្បីជំនួសច្បាប់នេះការសម្រេចចិត្តរបស់ EPA ធ្វើឡើងមួយសប្តាហ៍បន្ទាប់ពីតុលាការកំពូលលើកឡើងថាច្បាប់ទាំងឡាយណាដែលត្រូវបានជាប់គាំងចាប់តាំងពីឆ្នាំ2015មកអាចយកទៅអនុវត្តបានច្បាប់របស់លោកអូបាម៉ាបានបដូរនយោបាយតំបន់ដីសើមនិងផ្លូវទឹកតូចៗដែលមានចែងនៅក្នុងច្បាប់ទឹកស្អាតឬ Clean Water Act ដែលបានពង្រីកតំបន់ការពារបន្ថែមទៀតក្រុមអ្នកគ្រប់គ្រងនិយាយថាគោលបំណងរបស់ច្បាប់នេះគឺដើម្បីការពារប្រភពទឹកសម្រាប់ប្រើប្រាស់ដល់ពលរដ្ឋអាមេរិករាប់លាននាក់ពីការបំពុលឧស្សាហកម្មប៉ុន្តែលោក Scott Pruitt នាយក EPA បានថ្លែងថាច្បាប់នេះកំពុងមានការភ័ន្តច្រឡំជាពិសេសក្នុងចំណោមពួកកសិករនិងម្ចាស់កសិដ្ឋានក្រុមការពារបរិស្ថាននិយាយថាការដំកល់ទុកច្បាប់នេះរយៈពេល2ឆ្នាំទៀតនោះគឺកំពុងតែអនុញ្ញាតឲ្យឧស្សាហកម្មនានាបំពុលបរិស្ថានបានតុលាការអូតូសហរដ្ឋអាមេរិកបានក្រាងគតុបច្បាប់ដែលបានបង្កើតឡើងក្នុងឆ្នាំ2015មិនឲ្យយកទៅអនុវត្តបានប៉ុន្តែបទបញ្ជាប្រធានាធិបតីស្នើឲ្យពិនិត្យច្បាប់នេះឡើងវិញកម្មវិធីផ្សាយរបស់ VOA នៅពេលព្រឹកនេះចាប់តែត្រឹមនេះសូមអស់លោកអ្នករងចាំស្ដាប់ឬអានព័ត៌មាន VOA ឡើងវិញតាមគេហទំព័រយើង khmer.voanews.com ហើយនៅពេលយប់សូមអស់លោកអ្នករងចាំស្ដាប់ការផ្សាយបន្តផ្ទាល់របស់ VOA ពីម៉ោង 8:30 នាទីដល់ម៉ោង 9:30 នាទី